្នុងឱកាសបុណ្យភ្ជុំបិណ្ឌពលរដ្ឋមកកំសាន្តរមណីយដ្ឋានគៀនស្វាយ74000នាក់យោងតាមអាជ្ញាធរស្រុកគៀនស្វាយបានដឹងថាក្នុងឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌកន្លងទៅនេះរមណីយដ្ឋានធម្មជាតិគៀនស្វាយបានទទួលប្រជាពលរដ្ឋមកកំសាន្តរហូតដល់ទៅ74000នាក់លោកអ៊ូឈៀងគណៈបញ្ជាការឯកភាពស្រុកគៀនស្វាយបានឲ្យដឹងថាក្នុងពិធីបុណ្យភ្ជុំបិណ្ឌចាប់ពីថ្ងៃទី12និងទី13ខែតុលារមណីយដ្ឋានធម្មជាតិវត្តគៀនស្វាយក្រៅស្ថិតនៅក្នុងភូមិធំខំភូមិធំស្រុកគៀនស្វាយមានភ្ញៀវទេសចរមកលេងកំសាន្តចំនួន39312នាក់លោកថាដោយសារនៅរមណីយដ្ឋានធម្មជាតិចាស់ធម្មរមណីយដ្ឋានជាវត្តគៀនស្វាយក្រៅមានទីធ្លាធំទូលាយហើយមានខ្យល់អាកាសបរិសុទ្ធមានរោងមានក្រែទឹកសម្រាប់អង្គុយលេងហើយក៏មានម្ហូបអាហារលក់ដូរសមរម្យឲ្យភ្ញៀវអាចទទួលទានបានបើតាមលោកប៉ាសំអិតអធិការស្រុកគៀនស្វាយបានឲ្យដឹងថាក្នុងឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌកន្លងទៅដើម្បីរក្សាសណ្ដាប់ធ្នាប់និងសន្តិសុខជូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរដែលមកកំសាន្តនៅរមណីយដ្ឋានជាតិគៀនស្វាយលោកក៏បានចាត់កម្លាំងចុះទៅធ្វើចរាចរណ៍រៀបចំសណ្ដាប់ធ្នាប់និងរក្សាការពារសន្តិសុខមិនឲ្យមានបញ្ហាកើតឡើងឡើយ